บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាចាប់បានហើយអាវុធហត្ថខេត្តតាកែវចាប់ខ្លួនក្រុមគប់កញ្ចក់រថយន្តពេលយប់នៅផ្លូវជាលេខ3បានប្រាំមួយនាក់ក្រុមគប់កញ្ចក់រថយន្តនៅផ្លូវជាលេខ3បណ្ដាលឲ្យបរោះជាអ្នកបើកបររថយន្តម្នាក់ រងរបួសកាលពីថ្ងៃទី1ខែកញ្ញាកន្លងទៅត្រូវបានកម្លាំងបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តតាកែវធ្វើការស្រាវជ្រាវចាប់ខ្លួនបានហើយដែលមានបាក់ពួកសរុប6នាក់និងវត្ថុតាងមួយចំនួនយោងតាមប្រភពពីម្ចាស់គណនី Facebook ឈ្មោះហៀសុងកំពង់ចាមបានសរសេរថាសូមបងប្អូនជួយแชร์ម្នាក់មួយផង ឲ្យបងប្អូនថៃកងឡានទាំងអស់គ្នាបានដឹងនៅវេលាម៉ោង7:00នាទីថ្ងៃទី1ខែ9ឆ្នាំ2023មានករណីក្មេងទំនើងគប់កញ្ចក់ឡានផ្លូវជាតិលេខ3នៅចំណុចគីឡូម៉ែត្រ53ផ្សារត្រាំខ្នះសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នា បន្ទាប់ពីទទួលបានព័ត៌មានកម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកសំរោងរួមជាមួយកម្លាំងប៉ោះរដ្ឋបាលខ្វៅបានចុះដល់កន្លែងកើតហេតុភ្លាមៗដើម្បីប្រមូលព័ត៌មាននិងបានសហការជាមួយបណ្ដាប៉ោះរដ្ឋបាលពាក់ព័ន្ធទាំងខេត្តកំពង់ស្ពឺនិងតាកែវនៅតាមបណ្ដោយផ្លូវជាតិលេខ3 តែដោយសារទីតាំងកើតហេតុពុំមានកាមេរ៉ាសុវត្ថិភាពទើបមិនអាចទាន់កំណត់មុខសញ្ញាជនបង្កបានបើតាមសេចក្តីប្រកាសរបស់ក្រុមការងារតាមដានព័ត៌មាននិងព្រឹត្តិការណ៍រហ័សនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានឲ្យដឹងថាករណីគប់ កញ្ចក់រថយន្តបានកើតឡើងនៅវេលាម៉ោង10:00និង50នាទីយប់ថ្ងៃទី1ខែកញ្ញាឆ្នាំ2023លើបណ្ដោយផ្លូវជាតិលេខ3ស្ថិតក្នុងភូមិសាស្ត្រភូមិប្រញ៉ាត់ឃុំខ្វាវស្រុកសំរោងខេត្តតាកែវបង្កឡើងដោយជនល្មើសមិនស្គាល់អត្តសញ្ញាណមានគ្នា4នាក់ម៉ូតូ2គ្រឿង បាក់បោមកពីទិសខាងជើងមកត្បូងបានធ្វើសកម្មភាពគប់ដុំថ្មទៅលើរថយន្តជនរងគ្រោះម៉ាក់ហ៊ីយ៉ាន់ដៃពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 3B 9147 បាក់បោមកពីទិសខាងត្បូងទៅជើង បណ្ដាលឲ្យត្រូវត្រង់កញ្ចក់មុខបណ្ដាលឲ្យអ្នកបើកបររថយន្តឈ្មោះសុកពៅភេទប្រុសអាយុ 37 ឆ្នាំរងរបួសបែកចិញ្ចើមខាងឆ្វេងបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា